តោះបងបងមើលមើលទេសភាពនៅកូរ៉េនេះនេះហ៊ានហោះដ្រូនលើកដវងមានអីទេចេះសាក់ថតហ្នឹងឯងឲ្យដ្រូនដើរតាមហ្នឹងមានអីនេះទៅមើលតំណាំហើយនោះស្លារៀននៅកូរ៉េបាហ្នឹងមានអីទេមានតែមើលម្នាំដោះនៅហើយភ្លៀងមកអាឡំទឹកចាក់អស់ហើយតំណាំមកតើបានរៀបចំដាំឯនៅភ្លៀងប្រហែល2 3ថ្ងៃទៀតតាយ៉ាងភ្លៀងរៀបចំដាំតំណាំទុកហូបខែក្តៅចប់ខែក្តៅទុកហូបខែត្រជាក់ទៀតមានអីទេមើលតំណាំ2 3ថ្ងៃទៀតមុំដាំនេះដាំខ្ទឹមក្រហមប៉ើងវាចេញឲ្យត្រូវទឹកភ្លៀង។